បាទនេះឥឡូវនៅតាមផ្លូវដើម្បីជិះកង់លេងបាទឥឡូវមកដល់ខាងរហាសួងហើយបាទហើយផុតពីរហាសួងមិញផ្លូវអស់កស៊ូហើយបាទចាប់ផ្ដើមជិះផ្លូវដីហុយចេះវិញបាទនេះបាទពេលព្រឹកចឹងគឺទេសភាពស្រស់ស្អាតណាស់បងប្អូននេះវាស្រែមានទឹកមានអីចឹងធ្វើដំណើរទៅមកដល់កន្លែងស្ពាននេះហើយបងប្អូនឥឡូវទៅដៅខ្ញុំទៅកន្លែងគេហៅថាវត្តរាជដូនកែវដើម្បីរកទូកដឆ្លងទៅត្រើយខាងកើតវិញបាទនេះបាទឥឡូវនេះទីតាមផ្លូវឃើញបងកន្លងត្រីឈប់មើលសិននេះបាទបងប្អូននេះខែទឹកឡើងគេបើកទឹកកន្លែងស្នងនេះមកចាំមើលមានត្រីអត់ទេមើល ស្ពាននេះឆ្លងទៅខ្ញុំមើលម៉ែមិញប្រហែលជាទៅត្រង់900ម៉ែត្រទៀតដល់កន្លែងវត្តរាជដូនកែវហ្នឹងហើយនិយាយទៅខ្ញុំអត់ដែលស្គាល់ដែរទេតាមនេះឥឡូវសាកល្បងជិះកង់លេងបាទបាទជិះមកកន្លែងនេះដូចគេមានទ្វារទឹកមានអីគេទៀតហើយនេះបងប្អូននិយាយទៅខ្ញុំខានមកខាងនេះយូរឆ្នាំមែនទែនបាទអូទឹកស្ទឹងឡើងបងប្អូនទឹកស្ទឹងឡើងខ្លាំងណាស់នេះ បាទនេះឥឡូវដល់កន្លែងកំពង់ឆ្លងហើយបងប្អូនឥឡូវខ្ញុំឆ្លងពីទឹកខាងត្រៃខាងលិចទៅត្រៃខាងកើតបាទមកដល់តន់ទូកកំពង់ឆ្លងទៅហ្មងបងប្អូនបាទនេះ ទៅបើកខែទៅនេះវល់ហោមកដល់នោះកោវាហោដល់នោះទាញមកដល់នោះទាញទាញនេះឡើងទេហោដល់នោះគេចូលគេទៅយ៉ាក់ខ្វាក់នោះខំមកយ៉ាក់ដាច់តិចអស់ បាទឥឡូវខ្ញុំឆ្លងមកដល់ត្រៃខាងកើតវិញហើយបាទនេះ យ៉ាយទៅវិញតិចអូឡើងទៀតមែនមិននេះហោកដល់បើកទៀតតែ អត់គឺ បាទនេះកំពុងឆ្លងនៅកន្លែងមុខវត្តបាទ គេឡើងលើវិញ បាទមកខ្ញុំឆ្លងពីត្រៃខាងនោះមកគេហៅវត្តរាជដូនកែវបាទឥឡូវមកឆ្លងដល់កន្លែងកំពង់ខាងវត្តបានរែកនេះតែថ្ងៃនេះទឹកស្ទឹងឡើងមែនទេបងប្អូនគេបើកមកទៀតចឹងទឹកឡើងច្រើនបាទឡើងខ្លាំងបាទនេះទុកអត់តន់ចេញទៅទេបាទគាត់ចាំខ្លាចមានអ្នកដំណើរមកផ្សេងទៀតដើម្បីឆ្លងទៅនឹងបាទមួយជើងមិញខ្ញុំឆ្លង500បាទបងប្អូនអស់500ខ្មែរយើងណាបាទបងប្អូននេះថ្ងៃនេះទឹកឡើងមែនទែនទៅពេលចឹងទៅឃើញស្ទឹងរៀងធំណាបងប្អូនបាទនេះបាទនេះអ្នកគាត់ចម្លងទៅត្រើយខាងរាជដូនកែវវិញណាបាទបងប្អូននេះគាត់ឆ្លងបាទដើម្បីទៅខាងរាជដូនកែវវិញអឺដាក់បានច្រើនម៉ូតូតាបងប្អូននេះបាទបានច្រើនម៉ូតូបាទនេះកុំឲ្យខាតជើងអញ្ចឹងទៅគាត់ចាំបាទឃ្លាមួយជើងអញ្ចឹងទៅបាន4 5ម៉ូតូអីចឹងណាបាទបងប្អូនហើយនៅកន្លែងកំពង់ច្លងហ្នឹងនេះនៅមុខហ្នឹងគឺផ្សារបានរែកបាទមុខវត្តបានរែកហ្នឹងបាទគេមានលក់អីនៅមុខវត្តហ្នឹងឯងបងប្អូននេះនេះទៅលើកទី1ហើយបានមកដល់នៅកន្លែងខាងបានរែកនេះដែរអញ្ចឹងថ្ងៃហ្នឹងខំជិះកង់មកដើម្បីឲ្យដល់ឲ្យស្គាល់មកដល់បាទធ្លាប់ទៅលើគេនិយាយបាទនេះបងប្អូនគេកាត់ចេញហើយបាទចេញឆ្លងទៅខាងនោះហើយបាទនេះ និយាយទៅថ្ងៃនេះទឹកឡើងខ្លាំងបងប្អូនទឹកឡើងខ្លាំងមែនទែនបាទនោះជិះរៀងឆ្ងាយដែរតែពេលទឹកស្ទឹងរៀងធំអញ្ចឹងជិះទៅរៀងឆ្ងាយដែរបាទនេះបាទទឹករៀងឆ្ងាយបាទ ជិះរៀងឆ្ងាយរៀងយូរអស់500បាទដោយសារទឹកស្ទឹងឡើងបាទបងប្អូននោះចិត្តទៅដល់ហើយបាទថ្ងៃនេះអឺរាល់ដងស្ទឹងទឹកអត់សូវឡើងអញ្ចឹងទៅជិះអត់សូវយូរទេតែដោយសារលើកហ្នឹងអឺទឹកស្ទឹងឡើងបាទគេបើកទឹកមកអញ្ចឹងអឺធំខ្លាំងបាទទឹកធំមែនទែនទឹកស្ទឹងឡើងខ្លាំងមែនទែនអញ្ចឹងជិះរៀងយូរតិចហើយនោះទឹកហូរមកបងប្អូន អញ្ចឹងឆ្លងដល់ត្រើយខាងនោះគឺដល់រាជដូនកែវបាទហើយត្រើយខាងនេះគឺគេហៅថាវត្តបានរែកបងប្អូននេះបាទបាទនេះបន្លែត្រីសាច់អីស្រស់ស្រស់បងប្អូននៅនេះត្រីអីស្រស់ស្រស់បាទនេះទៅទៅនៅនឹងគេលក់អីតាមចឹងបងប្អូនបាទឥឡូវឈប់សម្រាកក្នុងវត្តតិចសិនបាទនៅក្នុងវត្តបានរែកហ្នឹងបងប្អូនហើយមិញបានទិញនំពងបានមកកញ្ចប់ដែរបាទអញ្ចឹងញ៉ាំសិនទៅរៀងឃ្លានដែរហើយចាំអឺ ញ៉ាំហើយចាំបន្តទៅមុខទៀតបាទអ្នកជិះកង់ជីវិតអ្នកជិះកង់កំសត់ហ្នឹងបងប្អូនមានតែប៉ុណ្្នឹងឯងនេះទឹកមកដបមកអញ្ចឹងទៅបាទនេះទុកញ៉ាំអញ្ចឹងទៅបាទហើយមកឈប់សម្រាកនៅក្នុងវត្តហ្នឹងឯងបាទ